Ok, chỉ biết xua bụng mai bằng phong đồng này spa chỉ thứ mấy một căn channel Rean Pleng. Ok, đây ngày chẳng spa chỉ thứ mấy một căn channel Rean Pleng. Ngày này cứ mau thế đấy. Để chị bắt mục du đây ngày. Phải chị bằng phong đồng này bằng phong khá tự cắt. Pleng mục pleng cho hai. Là ngợp mà vui nhai bằng phong đồng này. Ok, tập tạm miền P và lia. Tập tạm miền P lia là o, chắc đã xuống gì. Ok, chẳng ngày này cứ mau thế đấy. Cứ mau lần này cứ mau free thì đây free សម្រាប់អ្នកដែលគាត់ចង់យកបទភ្លេងទៅ cover ហ្នឹងហើយគាត់ចង់ច្រៀង cover ឥឡូវមកទៀតហើយថ្ងៃនេះគឺខ្ញុំ free បទចម្រៀងមួយបទដែលបទចម្រៀងយូរជាងណាស់មកហើយពី3ឆ្នាំហើយបទនេះដែរគឺខ្ញុំយកមកធ្វើជា acoustic ហ្នឹងហើយខ្ញុំមកធ្វើជាភ្លេង acoustic សម្រាប់អ្នកដែលគាត់ចង់ cover តែប៉ុន្តែបទហ្នឹងដំបូងឡើយគឺខ្ញុំចង់ cover ខ្លួនឯងទេគឺប៉ុន្តែដោយសារខ្ញុំអត់មានពេលអូខេហ្នឹងហើយអញ្ចឹងក៏សម្រាប់ចិត្តថាចែកជូនដល់បងប្អូនអ្នកដែលគាត់ចង់បានយកទៅ cover អូខេសម្រាប់បទនេះដែរគឺមានចំណងជើងថាបងមិនល្អទេអូនជ្រើសគេទៅដែលមាននៅក្នុង timeline អញ្ចឹងហ្នឹងហើយនៅក្នុងចំណងជើងអញ្ចឹងអូខេសម្រាប់លក្ខខណ្ឌអ្នកដែលចង់បានបទភ្លេងមួយនេះអូខេងាយគ្រាន់តែចុច like អូខេ comment ខាងក្រោមចុច subscribe ដាក់សញ្ញាកណ្ដឹងមួយទៅបន្តមកទៀត share វីដេអូពី YouTube នេះទៅកាន់ Facebook របស់ខ្លួនឯងអូខេធ្វើតែប៉ុណ្្នឹងមកហើយទៅអ្នកទាំងនេះចូលទៅក្នុង description ចូលក្នុង description វីដេអូហ្នឹងអ្នកទាំងឃើញ link Facebook ខ្ញុំហើយអញ្ចឹងស្រួលចុច link ហ្នឹងទៅហើយឆាតប្រាប់ខ្ញុំថាបងខ្ញុំចង់បានអូខេចង់បានបទនេះចេះទៅអូខេអញ្ចឹងខ្ញុំនឹងចូលមើល profile បើសិនជាធ្វើតាមលក្ខខណ្ឌអូខេអញ្ចឹងខ្ញុំនឹងអូខេខ្ញុំនឹង send file នេះឲ្យអូខេមានចង់បាន FL ចង់បានជា FLP ចង់បានជា MP3 អូខេមកសិតឲ្យអូខេអញ្ចឹងបទចម្រៀងនេះបើសិនជាបងប្អូនយកទៅហើយចង់កែកុនកន្លែងណាអីអូខេអាចកែបានអូខេព្រោះអីឲ្យអ្នកទាំងអស់គ្នាអញ្ចឹងជារបស់អ្នកទាំងអស់គ្នាអញ្ចឹងចង់ធ្វើអីក៏ធ្វើទៅអូខេក៏ប៉ុន្តែធ្វើហើយអូខេ cover ទៅអូខេដល់គេអត់មានអីច្រើនទេឥឡូវលក្ខខណ្ឌប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងធ្វើបានធ្វើឲ្យកុំភ្លេចឆាតទៅខ្ញុំអូខេឥឡូវកុំនិយាយច្រើនឥឡូវចូលទៅស្ដាប់បទភ្លេងទាំងអស់គ្នាអូខេតោះឥឡូវយើងស្ដាប់ intro មុនខ្ញុំឲ្យស្ដាប់ intro ហើយបន្តមកទៀតខ្ញុំឲ្យស្ដាប់អាកន្លែង music នេះតបហើយនឹង outro ចប់អូខេតោះឥឡូវចាប់ផ្ដើម let's goអូខេតោះទៅស្ដាប់អូខេទៅស្ដាប់នេះម្ដង outro ម្ដងអូដាក់ music ម្ដងតោះអាកន្លែងកណ្ដាលណាអូខេតោះតាពីនេះមកអូខេនេះគឺកន្លែង music អូខេឥឡូវយើងមក outro ម្ដងតោះតាពីនេះតែមកអូខេតោះអូខេមានតែប៉ុណ្្នឹងឯងអូខេអញ្ចឹងស្លាកកន្លែងខ្លះដែលអ្នកនឹងស្ដាប់ទៅរៀងតាក់ហ្នឹងអត់អីទេតែប៉ុន្តែគឺមកពីកុំព្យូទ័រខ្ញុំវាអស់អត់រួចទេហ្នឹងហើយខ្ញុំធ្លាប់បញ្ជាក់ពីមុនអញ្ចឹងអូខេនៅពេលដែលយើង save ចេញជា MP3 មកវាអត់មានលឺតាក់អីចឹងទេអូខេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងសម្រាប់អ្នកដែលគាត់ចង់បានដូចខ្ញុំនិយាយអញ្ចឹងធ្វើតាមអ្វីដែលខ្ញុំប្រាប់ប៉ុណ្្នឹងមកអូខេអស់ហើយមានតែប៉ុណ្្នឹងឯងកុំភ្លេចចុច like subscribe
subscribe អ្នកមួយផងអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះអូខេសង្ឃឹមថាពេញចិត្តនៅបទចម្រៀងមួយបទនេះអូខេកុំភ្លេចចូលរួម cover ទាំងអស់គ្នាអូខេអរគុណច្រើនបាយបាយ